Hello សួស្តីអ្នកនរគ្នានេះគឺជា3 activity របស់ខ្ញុំ as a Gen Z store manager នៅហាងកៅមកកន្លែងអញ្ចឹងដើម្បី start the day របស់ខ្ញុំមុននឹងធ្វើអីទាំងអស់គឺហូបកាហ្វេសិនហើយបើអត់កាហ្វេទេចាប់អីតាទេអញ្ចឹងបន្ទាប់មកទៀតអីដែលខ្ញុំធ្វើហ្នឹងគឺខ្ញុំ check report របស់ team ខ្ញុំដែលគាត់បាន send ក្នុង group ការពីយប់យើងដើម្បី check ថាវាត្រឹមត្រូវឬក៏អត់ហើយបន្ទាប់មកទៀតគឺខ្ញុំ set ថាថ្ងៃហ្នឹងខ្ញុំត្រូវធ្វើអីមួយ team ខ្លះយើងមាន briefing ឬក៏យើងមាន meeting ឬក៏យើងមាន activity ផ្សេងទៀតដែលយើងត្រូវធ្វើជាមួយ team ខ្ញុំក៏បាន list it down អញ្ចឹងបន្ទាប់មកទៀតខ្ញុំក៏ចាប់ផ្ដើមចូលទៅការងាររបស់ខ្ញុំខ្លួនឯងវិញគឺខ្ញុំចាប់ផ្ដើមរៀបចំរបាយការណ៍លក់ឬក៏របាយការណ៍ផ្សេងៗក៏ដូចជា schedule roster របស់ team ដើម្បីផ្ញើទៅកាន់ថ្នាក់លើរបស់ខ្ញុំផងដែរចឹង schedule របស់យើងថ្ងៃនេះពេលថ្ងៃគឺយើងមាន meet ជាមួយនឹងខាង marketing team ពីព្រោះថ្ងៃនេះយើងមាន internal photo shooting ដែលយើងត្រូវថតរូបរបស់បុគ្គលិកយើងម្ដងម្នាក់តែសម្រាប់ខ្ញុំវិញដែលខ្ញុំនៅមានការងារ pending ជូន management ច្រើនអញ្ចឹងបើថាកំពុងតែ shooting ឯងគឺខ្ញុំត្រូវតែ get វា finish ហ្មងយើងអាច delay ការងាររបស់យើងបានអញ្ចឹងយើងឆ្លៀតបានពេលណាគឺយើងត្រូវតែ finish ជូន management ឲ្យបានឆាប់ៗហ្មងអញ្ចឹងសម្រាប់ខ្ញុំមិនថាការងាររវល់ប៉ុណ្ណាឬក៏ការងារនឹងវា stressful ប៉ុណ្ណាប៉ុន្តែដោយសារខ្ញុំមាន supportive team របស់ខ្ញុំអញ្ចឹងគ្រប់ពេលដែលខ្ញុំធ្វើការគឺយើងទាំងសប្បាយចិត្តហើយយើងសម្រាប់ការងារយើងបានលឿនជាង deadline របស់យើងហ្មងពីព្រោះខ្ញុំជឿថានៅកន្លែងធ្វើការវាដូចជា second home របស់យើងអញ្ចឹងអីដែលពួកខ្ញុំធ្វើបានគឺយើង spread positive energy ឲ្យគ្នាទៅវិញទៅមកអញ្ចឹងយើងម្នាក់នឹងរីករាយក្នុងការធ្វើការហ្មង